ជាគោមាសដែលរត់នៅជ្រាបជ្រុំក្នុងទឹកប៉ុន្តែពេលឡើងកំពង់ផែត្រូវឃុំជន់ភូមិរកឃើញពួកគេឃើញរាងកាយគោចាញ់ពលុយមាសចាំងចាំងរួយបន្ទាន់យកខ្សែដួងមួចងក្បាលវាហើយយកដៃព្រួញវែងមួចាក់បញ្ចូលតាមកគេគិតថាដាក់គោខ្លាំងភ្លើងខ្លាំងខ្លាំងអងឲ្យឆេះនឹងអាចរលាយក្លាយជាមាសបានមិននឹកស្មានឡាយគោមៀបនោះវិលទៅជាទឹកមាសហូរចូលក្នុងទន្លេទ្រព្យសម្បត្តិដែលចិត្តបានស្រួលស្រួនវិញវាងាយបាត់បង់លោកម្ចាស់ដីចាស់មិនបានក៏ទ្រុតាត្រឡប់ដល់ផ្ទះវិញប៉ុន្តែបន្ទាប់ពីគេចេញទៅគោមៀបនោះវិញប្រែជាមានជីវិតឡើងមកម្ដងទៀតវាលូតចេញពីទឹកយឺតយឺតហើយដើរតទៅផ្ទះមួយនៅជើងទន្លេដោយសាររបួសធ្ងន់ការដើរម្ដងម្ដងវាធ្លាក់ភ្លាមភ្លាមហើយឈាមហូរចេញពីជើងខាងក្រោយមិនឈប់មានម្ដាយកូនពីរនាក់ឃើញគោរបួសនាងគ្រាន់តែយកអាសុតស្មៅមកព្យាបាលបន្ធូរឈាមដើម្បីកុំឲ្យម្ចាស់ដីចាក់រកឃើញពួកនាងបានយកស្មៅគុណមកគ្របក្បាលវាមិនយូរហើយម្ចាស់ដីចាក់បានបញ្ជាឆ្កែប្រមាណឲ្យស្វែងរកពួកវាក្រអូបឃើញឈាមស្រក់លើដីរួចសន្និដ្ឋានថាគោមញាប់មិនខានស្ថិតនៅក្នុងភូមិនេះឡើយម្ចាស់ដីចាក់នឹងមង្គមខ្លួនបានទៅជិតផ្ទាំងមនុស្សដែលគេចោទថាសង្ស័យក្រុមបង្គំក៏ស្រែកស្រាមស្រាមស្រាមទាំងស្ទុះស្ទាបធ្វើការស្រាវជ្រាវគ្រប់ជ្រុងក្នុងផ្ទះអាក្រក់ជាងនេះហើយពួកឆ្កែប្រមាញ់បានឈោកឃើញក្លិនឈាមហើយរកឃើញគោមៀដែលលាក់ខ្លួនក្រោមស្មៅបង្គំខ្លាំងខ្លាំងៗបានយកខ្សែចងវាយ៉ាងតឹងរួចយកដែកវែងមួយចែកតាមកវា ពេលវាប្រកាសជានឹងស្លាប់ហើយនាងម្ដាយនិងកូនបានព្យាយាមទាញកន្ទុយវារក្សាជីវិតបង្គំម្នាក់បានកាប់កន្ទុយគោជាចំចាំទើបវាខាក់ឈាមខ្លាំងដូច្នេះវាមិនអាចរួចផុតពីគ្រោះថ្នាក់បានឡើយក្នុងការរកមាសម្ចាស់ដីចាស់បានដាក់គោមៀវលើភ្លើងអង្សគិតថាអាចរលាយវាបាន ជាក់ស្ដែងមិនតន់គេចាប់អារម្មណ៍សោះគោវិញនោះរលាយជាទឹកមាសហូរចូលទន្លេលែងឃើញសំណាក់ក្រោយពួកគេចេញទៅគោមៀវនោះបានបំលែងរាងជាមនុស្សពាក់សម្លៀកបំពាក់ធម្មតាកាន់ឈើតាមដំបងហើយទៅផ្ទះអិនរិនដើម្បីសុំអំពើបាយឪពុកចាស់មើលទៅខ្សោយឯកូនស្រីក៏អាណិតហើយអញ្ជើញចូលផ្ទះឲ្យសម្រាកគាត់បានយកស្រូវដែលទួបបានស្នើឲ្យគេឧបត្ថម្ភក្នុងរដូវដាំដុនេះដាក់ចំអិនជាបបរសាមញ្ញរសជាតិហួសសាមញ្ញប៉ុន្តែចាស់ក៏ញោមយ៉ាងរីករាយយប់នោះការអស់ចាស់បានកើតឡើងមានពលឺមៀភឺវិញាប់មួយ ប្រែឪពុកចាស់ទៅជាពុទ្ធិសាសជួបគ្រូជួយឆ្លងដើម្បីអរគុណនារីដែលបានជួយសង្គ្រោះគាត់បានថ្វាល់គ្រាប់ពងមាសមួយមុនចែកចាយគាត់បានចោទដៃថាបើថ្ងៃណាមានទឹកជំនន់ឬគ្រោះមហន្តរាយគ្រាប់ពងនោះនឹងជួយសង្គ្រោះជីវិតហើយក្រោយមហន្តរាយវានឹងជួយឲ្យប្រជាជនរស់បានដោយសុខសាន្តបន្ទាប់មកគាត់បានក្លាយជាពពកហោបបាត់ទៅដោយសារគ្រាប់ពងមាសនេះកសិផលភូមិបានប្រមូលទាំងឆ្នាំប៉ុន្តែឆ្នាំនោះភ្លៀងធ្លាក់ច្រើនទឹកចំនួនធំមិនធ្លាប់មានបានមកដល់សូមតាប្រជាជនបានយកស្រូវឡើងកន្លែងខ្ពស់ទាន់ទេនម្ចាស់ដីចាក់វិញនៅតែសប្បាយច្រៀងស្រាមិនជឿថាទឹកអាចលាងសម្អាតគេបានឡើយទឹកឡើងខ្លាំងខ្លាំងតទៅក្លាយជាទឹកចំនួនធំពេកហើយទន្លេក៏លាបភូមិគ្រប់ស្រទាប់នាងបានយកគ្រាប់ពងមាសចាក់ខំពាក់ជាចំណាត់បោះចូលទន្លេភ្លាមភ្លាមវាប្រែជាទូកមួយដែលប្លង់រឹងមាំមិនអាចរើសសម្រុងដែលខ្យល់ខ្លាំងឬរលកបាន នាងបានជួយសង្គ្រោះប្រជាជនតាមលំហែកាត់ស្ទឹងម្ចាស់ដីចាស់វិញមិនមានវាសនាបែបនោះឡើយទឹកជំនន់កំពុងលាបផ្ទះគាត់បឹងហើយគាត់ចង់ឡើងដំបូលសុំជំនួយតែផ្ទះវិញត្រូវទឹកជំនន់រុះរើបង្គំក្រមុំនិងក្រុមអ្នកធ្វើអំពើអាក្រក់ត្រូវទឹកលាបបាត់ទៅមិនឃើញម្ដងទៀតក្រោយទឹកជំនន់ស្រកទៅប្រជាជនបានសហការជួយសាងសង់ភូមិឡើងវិញអ្នកនេសាទក៏រកត្រីបានច្រើនស្រូវក្នុងវាលក៏ទទួលផលឆ្នាំជាងមុន ជីវិតនៅភូមិនោះបានត្រឡប់ទៅភាពសន្តិភាពម្ដងទៀត។